ខាង MMO អ្នកខាងគេរលុយក្នុង YouTube ក្នុងអីហ្នឹងគេប្រកែកាត់តខ្ញុំណាសើខ្ញុំពាក់ផ្កាយ3វិញ អូឃើញអាវគេកាត់ខ្ញុំ អឺហើយដល់កាត់ខ្ញុំហើយដល់ពេលទៅស្ដាប់សំឡេងនិយាយមិនមែននិយាយខ្ញុំផង ហើយដាក់រូបខ្ញុំ ហើយគេជេរតែខ្ញុំចេះអើយចេះហ្នឹងហើយ។ ដើម្បីឲ្យគេមើលច្រើន តើឲ្យយករូបអញ្ចឹងមកដាក់កាត់ខ្ញុំ ឲ្យពាក់ឯកសន្តានផ្កាយប៉ុន្មានទេ ដូចផ្កាយ3អីចឹងនៅក្នុង ហើយក្បាលខ្ញុំតងោល យករូបខ្ញុំរូបលោកកាត់ទៅត្រឹមនេះ ហើយយកដាក់ពាក់អាវហ្នឹងទៅ ហើយយកទៅមិចសំឡេងជាមួយនឹងវីដេអូគាត់និយាយ ដល់ខ្ញុំស្ដាប់ទៅមិនមែននិយាយរឿងខ្ញុំផង ហើយគេដាក់រូបខ្ញុំដែរឲ្យគេបកែញោមហ្នឹងហើយ។ ប៉ុន្តែខ្ញុំអត់មានខឹងអីទេ គេជេរគេសំរុំហើយ អ្នកគេជេរក៏ព្រោះស្ដាប់ អ្នកគេថាមិនក៏ខ្ញុំមិនទៅប្រកែកបណ្ដាំងអីទេ ព្រោះគេថាអញ្ចឹងហើយ បើជាអាសាធូបយក គេមានសិទ្ធជេរ គេមានសិទ្ធរិះគន់ គេមានសិទ្ធសរសើរ អញ្ចឹងសរសើរក៏មិនចូល ជេរក៏មិនខឹង អាហ្នឹងជារឿងធម្មតារបស់បទជន។ ប៉ុន្តែពេលខ្លះវាខុសពីការពិតពេកក៏វាមិនតំណង អញ្ចឹងបានខ្ញុំប្រាប់ស្រីស្រីក្មេងៗដែលសុំខ្ញុំថត ខ្ញុំមកថត2នាក់ទេ កាលណាខ្ញុំថត2នាក់ គេយកទៅកាត់ទៀតដែរ គេយកទៅថាទៀតដែរ អញ្ចឹងបានឲ្យតែក្មេងស្រីស្រីសុំខ្ញុំថត2នាក់ ខ្ញុំទាញចាស់ម្នាក់មកក្បែរ ព្រោះខ្ញុំវាមិនអីទេ តែដល់ប្អូនស្រីដែលថតហ្នឹងគាត់គេត្រូវនិយាយ អូអនាគតប្រពន្ធលោកកកដាអញ្ចឹងណា អនាគតមុខអញ្ចឹង អនាគតអញ្ចឹងគេណា គេចេះតែម៉ៃរហូតអញ្ចឹង។ អញ្ចឹងបានមានប្អូនស្រីខ្លះគេម៉ៃឡើងគ្នាពិបាកណាស់ ហើយគេមានគ្រួសារ គេមានប្តីគេ ហើយយោងចិត្តតសំគ្នាណាសំគ្នាណាតើជាអញ្ចឹងទៅ ហើយដល់អញ្ចឹងគ្នាឃើញយើងធ្លាប់ idol គាត់ គាត់សុំថតមិនមែនមានម្ដងអីទេ គាត់សុំថតអនុស្សាវរីយ៍ ដល់គាត់យកទៅបង្ហោះ គេកាត់ជាមួយនឹងខ្ញុំសំគ្នាណា ហើយដល់សំគ្នាណា នោះក៏ថាចេះ នោះក៏ថាចេះ នោះគេថាសឹកមកដោយសារនាងហ្នឹងបានសឹក។ អនុញ្ញាតគោរពជំរាបសួរញាតិញោមលោកយាយលោកតាទាំងអស់គ្នា បាទ ដោយសេចក្តីរាប់អាននៅក្នុងព្រះធម៌។ បាទ ថ្ងៃនេះថ្ងៃអាទិត្យ800ខែចែក ត្រូវថ្ងៃទី20ខែមេសា2025 ពុទ្ធបរិស័ទដែលបានជើញមកមានអ្នកកំពង់ចាម អ្នកភ្នំពេញ អ្នកកំពង់ធំ អ្នកពីមជោពីមរព្រៃវែង អ្នកតាកែវស្វាយព្រៃ អ្នកស្រុកបាទីមឿងបចិន អ្នកស្រុកសំរោង អ្នកចាក់រាក្រោមភ្នំពេញ អ្នកគិរីវងតាកែវ អ្នកត្បូងឃ្មុំ អ្នកព្រែកហូក្រុងតាខ្មៅ អ្នកស្វាយរៀង ចឹងបានច្រើនកន្លែងណាញាតិញោម។ ហើយសុខសប្បាយទេ ចូលឆ្នាំថ្មីហើយ បាទ ហើយកូនចៅគេជូនច្រើនដែរ គួរសមដែរ បាទ រៀងខ្សោយបន្តិចហ្នឹងហើយ ត្រូវហើយ។ ហើយខ្ញុំអត់ដែរហ្នឹងហើយ។ យើងបានផុតមួយឆ្នាំទៀតហើយ ផុតឆ្នាំរោងចូលឆ្នាំម្សាញ់ហើយ។ ឆ្នាំម្សាញ់យើងរស់បានប្រមាណ យើងធ្វើអំពើល្អបន្តទៀតណា បាទ ព្រោះជីវិតយើងឆ្លងផុតមួយឆ្នាំ យើងសំណាង យើងបានទទួលទេវតាឆ្នាំថ្មី បើនិយាយទៅទទួលបាន ខ្លះគាត់ទទួលបាន70ដងខ្លះក៏ទទួលបាន80ដងខ្លះទទួលបាន20ងាប់បាត់អត់បានទទួលសពគ្រប់អញ្ចឹងយើងសំណាងហើយឆ្នាំក្រោយបើនៅឱកាសទទួលទេវតាទៀតនោះមានន័យថាយើងមានសំណាងបានមួយឆ្នាំទៀតបាទហ្នឹងហើយនឹងជាអ្វីដែលសារៈសំខាន់នៅក្នុងជីវិតរបស់យើងការរស់នៅប្រចាំថ្ងៃរបស់យើងមានន័យថាអំពើល្អយើងនៅតែមានគ្រប់ពេលគ្រប់វេលាហើយខ្ញុំប្រកាសណាខ្ញុំបាទក៏មិនបានជួបញាតិញោមទាំងអស់គ្នាមានតែជួបនៅវត្តហ្នឹងឯងបាទជួបនៅវត្តហើយបើជួបតាមផ្ទះឥឡូវនេះមិនដឹងផ្ទះញោមនៅណាខ្លះទេអញ្ចឹងមានតែជួបវត្តហើយជាពិសេសនោះក៏សូមថ្លែងអំណរគុណណាដល់ពុទ្ធបរិស័ទញោមញាតិទាំងអស់គ្នាដែលបានអញ្ជើញមកធ្វើចង្ហាន់ប្រគេនដល់ព្រះសង្ឃឥឡូវនេះព្រះសង្ឃលោកត្រូវត្រឡប់ពីស្រុកមកវិញបដើចូលរៀននៅដើមខែ5នេះអញ្ចឹងពីថ្ងៃនេះទៅគឺព្រះសង្ឃត្រូវមករហូតណាមករហូតហើយប្រកាសណាជាម្ចាស់គ្រប់ព្រះអង្គនៅពេលដែលញាតិញោមឬក៏ព្រះសង្ឃនាំសមណសិស្សមកសុំចុះឈ្មោះចូលរៀនគឺត្រូវប្រគេនទៅព្រះអង្គប្រធានការិយាល័យថនប៊ុនសុងណាបើលោកមិននៅត្រូវសហការគ្នាជាមួយលោកគ្រូសោតឆ្វេងដើម្បីទទួលសមណសិស្សចុះឈ្មោះសិក្សារៀនសូត្រនៅក្នុងពុទ្ធសករាជថ្មីចឹងបើយើងទទួលបានប្រមាណ100អាហ្នឹងមានតែប៉ុណ្ណឹងទៅចោះប៉ុន្តែបើកទទួលចាប់ពីថ្ងៃហ្នឹងទៅរហូតដល់ដើមខែ5គឺផ្អាកទទួលសិស្សថ្មីហើយចឹងសូមប្រគេនប្រកាសណាជាម្ចាស់គ្រប់ព្រះអង្គក៏ដូចជាអស់លោកសប្បុរសទាំងឡាយដែលមានបំណងចង់និមន្តសមណសិស្សទៅបួសថ្មីមកចុះឈ្មោះចូលរៀននៅសាលាពុទ្ធិកៈបឋមសិក្សាប្រាសាទនាងខ្មៅចឹងសូមមេត្តារូតរះកុំឲ្យផុតដល់ខែ5តែផុតដល់ខែ5មានន័យថាវត្តឈប់ទទួលចុះឈ្មោះហើយយាយតាចង់ចុះឈ្មោះរៀនបាលីដែរអញ្ជើញចង់ចុះឈ្មោះរៀនបាលីរៀនវិន័យរៀនអីចឹងទៅមួយថ្ងៃវាយដល់5ពាត់ទេតាយាយចាស់ចាស់ចឹងស្រួលហ៎មិនទៀមទីអីទេទៀមទាតែឧបត្ថម្ភមកចង្ហាន់បិណ្ឌបាតសម្រាប់លោករៀនទៅណាហើយអាសាអញ្ជើញមកផងចាប់ពីខែ5នេះទៅលោកនៅពេញរហូតនេះកាលខែ3ខែ4នេះវ៉ាកងអត់មានលោកនៅសល់ប៉ុណ្ណឹងដល់ពេលចាប់ពីខែ5ទៅរហូតដល់ខែ2ឆ្នាំក្រោយគឺពេញរហូតហ្នឹងហើយពេញហ្មងពេញអត់មានខ្វះទេអញ្ចឹងញោមអាចអញ្ជើញមកទៀតក៏បានមួយឆ្នាំមក3ដងអីចឹងទៅដើមឆ្នាំកដាលឆ្នាំកតុយឆ្នាំបានណាឥឡូវនេះយើងមិនទាន់ដើមឆ្នាំឥឡូវកតុយឆ្នាំកតុយឆ្នាំមានន័យថាយើងចុងឆ្នាំចាស់នៃពុទ្ធសករាជ2568ដល់វិសាខបូជាហើយថ្ងៃ100 2569គឺជាឆ្នាំថ្មីអញ្ចឹងឥឡូវកតុយឆ្នាំអញ្ចឹងដល់ដើមឆ្នាំអញ្ជើញមកទៀតមកខែ5ខែ6ខែ7អីហ្នឹងហើយដល់ពាក់កណ្ដាលឆ្នាំចិត្តកឋិនទៅចិត្តកឋិនអញ្ជើញម្ដងទៀតមកហើយដល់ខែ2អញ្ជើញម្ដងទៀតមកល្មមចាប់ចុងចាប់ដើមហ្មងទាំងដើមទាំងកតុយទាំងកដាលដោយពធដែលពុទ្ធសម្ដែងថាពិរោះបាត់ដើមពិរោះបាត់កណ្ដាលនិងពិរោះបាត់ចុងហ្នឹងមានអញ្ចឹងនឹងសិតតែ3អញ្ចឹងហើយដើមកណ្ដាលចុងហើយម្យ៉ាងទៀតក៏មានញាតិញោមគាត់ សុំផ្ញើកូន សុំផ្ញើកូនហ្នឹង គាត់តាក់តងមកខ្ញុំកណាខ្ញុំបាទ គឺក្មេងកំព្រា អញ្ចឹងប្រហែលជាស្អែកឬខាន់ស្អែកត្រូវគាត់យកមក ប្រហែលជាម្នាក់ឬពីរនាក់ អញ្ចឹងមុនទទួល ដើម្បីឲ្យរៀនធម៌ប្រើទៅ ចាំដល់គ្រប់ច្រើន ចាំបួសទៀតទៅ។ អញ្ចឹងក្មេងហ្នឹងពីរបីនាក់ទទួល ប្រើទៅ ចាប់ដើមមុនទទួលបន្ថែមទៅ ឬថាម៉ែឪទៅកូរ៉េអស់ ម៉ែទៅកូរ៉េ ឪមិនដឹងទៅណាទៅ ឥឡូវកូនក៏មិនដឹងនៅណានៅណី ក៏អ្នកស្រុកអ្នកភូមិជិតខាងហ្នឹងក៏សុំយកមកផ្ញើវត្តទៅ អាយុ8ឆ្នាំ ចឹងប្រហែលជាស្អែកអីហ្នឹងគាត់យកមកហើយ ចឹងមុនទួលហើយ ចុងភៅចឹងដែរ ពេលដែលក្មេងៗមកអាហ្នឹងរៀបចំដូចមុនទៀតទៅណា នឹងតាមបដើអញ្ចឹងទៅ ធ្វើម៉េចយើងវត្តយើងវត្តចិញ្ចឹមអ្នកកព្រានឹងមានតែតាមដំណើរហ្នឹង។